ខ្ញុំគ្រប់ជំរាបសួរពីមេដានិយមតាមណានស្ដាប់ព្រមមាននឹងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាតារាជើងចាស់ម្នាក់ថាលោកមិនដែលឃើញលោកព្រៀបសវ័ននិងខេមរៈស្រីមុនត្រូវបានបើស្ទង់សាគេវាយដូចនាយជើមឡើយបើប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបការលើកឡើងយ៉ាងដូចនេះបន្ទាប់ពីនាយជើមបើត្រូវតែត្រូវបានគេវាយនៅពេលថ្មីថ្មីនេះបើដោយសារតែណាត់ជួបស្ទង់សាគេនាងម៉ង3ទៀបភ្លឺបាននៅផ្ទះសំណាក់ប៉ុន្តែដោយសារតែបើមិនមែនសង្សាគេអ្នកឆាតទេបើគឺខាងប្រុសអ្នកឆាតបើប្រើល្បិចដើម្បីណាត់នាយជើមជួបតែប៉ុណ្ណោះរហូតដល់នាយជើមបើដេ5ធ្នេដេបតោកសេរ៉ូមបើស្ទើរតែមិនអាចទៅចូលរួមប្រគំតន្ត្រីបានបើដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like នាយជើមបានរងរបួសបន្តោកសេរ៉ូមតាំងពីខេតបៃលិនបានមកដល់រាជធានីភ្នំពេញពួកត្រូវតែសង្សាបើគេវាយបើដែលមានឈ្មោះថាង៉ែតលីទីបើវាយនាយជើមដេ5ធ្នេនៅថ្ងៃទី18ខែធ្នូឆ្នាំ2019នាយជើមបានរងរបួសបើបន្តោកសរោមបើរហូតមកទល់នឹងបានមកដល់ភ្នំពេញនេះបើដោយសារតែបើឆាតញ៉ែញងសង្សាគេនឹងតែម្ដងហើយបើបានណាត់ជួបសង្សាគេដេកផ្ទះសំណាក់ក្រោយពីរងនៅភាពអាម៉ាស់បែបនេះនាយជើមប្រកាសជាពិបាកបើស្ដារមុខមាត់ឡើងវិញណាស់គណៈដែលសង្សាទី3របស់នាយជើមគឺអូនហ្វាអាអនស្រពន្ធចិត្តយ៉ាងខ្លាំងបើព្រោះថានាងស្អាតបើប៉ុណ្ណឹងដែរប៉ុន្តែនាយជើមនៅតែបើលួចក្បត់ពីក្រោយខ្នងទៀតយ៉ាងណាក៏ដោយទន្ទឹមនឹងមានការអាណិតអាសូរនាយជើមនោះក៏មានមនុស្សមួយចំនួនទៀតបានចេញមកគ្រីគុណនឹងចំអកលក់លើយបើចំពោះតារាចម្រៀងរូបនេះផងដែរបើដែលមានឈ្មោះល្បីប៉ុណ្ណឹងដែរមិនគួរណាមកញ៉ាយសង្សាគេបើនាំឲ្យខូចឈ្មោះនាំឲ្យគ្រោះថ្នាក់ដល់ខ្លួនឯងបើស្ទើរមិនអាចរួចជីវិតបានលោកនូស៊ីបអតីតតារាចម្រៀងរបស់ផលិតកម្មរស្មីហងមាបានឲ្យដំបូលមានបាទថានាយជើមគួរតែសំងំលាក់ខ្លួនបាទមួយរយៈហើយសមាគមសិល្បៈកោខ្មែរត្រូវតែហៅនាយជើមមកអប់រំទៅបានព្រោះរឿងនេះបាទមិនមែនតូចតាចនោះទេលោកនូស៊ីបបាទបានបញ្ជាក់ថាតារាបើសិល្បៈក៏ខ្មែរសំខាន់ណាស់បើរឿងក្រមសិលធម៌នឹងឯងបើកាលណាមានរឿងអញ្ចឹងហើយបើនៅក្នុងចំណោម1000នាក់បើមិនដឹងថាស្អប់នាយជើមប៉ុន្មានអ្នកនោះទេរឿងឆាតញ៉ាយស្រីបើអីនឹងឲ្យប្រយ័ត្នបន្តិចទៅបើព្រោះសម័យនេះជាសម័យបច្ចេកវិទ្យាទំនើបណាស់បើកាលណាមានរឿងអញ្ចឹងបាទម្នាក់របួសម្នាក់ទៀតជាប់គុកហើយមិនដឹងថាភាគីខាងណាជាប់គុកនឹងបើប៉ុន្មានអ្នកនៅពេលដែរបើគុំគួននាយជើមទៀតលោកនូស៊ីបបាទបានបន្តថានេះមិនមែនជារឿងតូចតាចទេព្រោះរបួសដល់ម្លឹងទៅហើយបើសិនជារឿងអាក្រក់ជាងនេះទៅទៀតបើសិនតែប៉ះពាល់ដល់អាយុជីវិតទៅហើយបើខ្ញុំមិនដាក់បាក់បន្ទុកទាំងស្រុងទៅលើនាយជើមទេព្រោះបើគ្នានៅក្មេងប៉ុន្តែខាងស្រីហ្នឹងបើក៏អញ្ចឹងដែរបើគេឆាតទៅញ៉ែអីបើយើងមានគូហើយបើប្រាប់គេទៅថាខ្ញុំមិនទំនេរទេ
បាទលោកបានបន្តទៀតថាដល់ពេលមានរឿងអញ្ចឹងទៅបាពិបាកដោះស្រាយណាស់បាហើយប៉ះពាល់បាឈ្មោះខ្លាំងណាស់នាយជើមអញ្ចឹងបាននៅក្នុងនាមជាសិល្បករជើងចាស់ម្នាក់បាខ្ញុំសូមផ្ដាំដល់បងប្អូនបាសិល្បករទាំងឡាយបាដែលមានបាឲ្យមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់បារឿងនឹងសំខាន់ណាស់ព្រោះវាប៉ះពាល់ដល់អាជីពយើងបាលោកនូស៊ីបានបន្ថែមទៀតថាខ្ញុំឃើញលោកព្រាបសវត្តលោកខេមរៈស្រីមុនអីហ្នឹងបាគេមិនដែលឃើញមានរឿងអញ្ចឹងទេហើយបាជើមនឹងខ្ញុំជួបក្រៅក៏បាគេចេះដឹងចាស់ទុំបាជម្រាបសួរអីដែរប៉ុន្តែឥឡូវស្រាប់តែមកប៉ះរឿងបែបនេះទៅវិញបាធ្វើឲ្យពិបាកបាស្ដារមុខមាត់ឡើងវិញណាបើកាលណាមានរឿងបែបនេះកើតឡើងការតាក់ទងជាមួយនឹងរឿងនៃជើមបាមិនបានសម្រាប់ទេកាលពីពេលថ្មីថ្មីនេះបាទើបមិនអាចសុំការបំភ្លឺអំពីនាយជើមដែលជាតារាចម្រៀងបាទចំនួនថ្មីរបស់ផលិតកម្មរស្មីហងមាសបានបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា